ហើយសិនមានកម្មវិធីនេះនៅពេលទៅជាថ្ងៃនេះថ្ងៃក្រោយណាកុំភ្លេចណាបងប្អូនពេជ្រណាក្រុមតន្ត្រីបងប្អូននឹងជួបរួមនៅក្នុងកម្មវិធីនេះហើយគឺតទៅមុខទៀតនឹងអូនណាយើងចូលទៅនឹងនឹងនឹងយើងចូលទៅនឹងបងប្អូនណាហើយមិត្តភក្តិណាយើងចូលជារង្វង់ណាឥឡូវមានមានមានផ្កាភីទេបងប្អូនអត់មានទេដឹងហើយ ແລະបាត់ការម្នាក់បាទមកតិចមកដល់ពេលដល់បងប្រពន្ធស្រីមកបងរាប់ជូនយើងធ្វើដំណើរតាក់សិនបានមួយជុំហើយនឹងយើងលើកដៃនឹងរៀបឡើងលើអោធាវគិតគិតរបស់យើងនឹងឧបត្ថម្ភគ្រប់គ្រងសុខហើយរីករាយនៅថ្ងៃជ័យមង្គលរបស់យើងផងដែរឥឡូវព្រៀងនឹងឥឡូវបងតឹងពីបាទយើងបាយយើងឈរទៅទឹកគ្នាបងណាបាទបាយបាយទៅឈរទៅទឹកគ្នាកាលនេះវិញនឹងឲ្យបាយអត់ស្អប់អូន ទៅសិនដែរជំនាញបាទតប្រែអត់តមកអូយឲ្យចុះបងមកចាស់នំបាទយកនំទៅមើលតែលើសប្រៃមកចាំក្រោយទៅនឹងបងមកអត់ទៅបាយទៅគាត់មកដល់ហើយអត់មានបងឯងមានឯងនឹងទៅអស់គ្នាទៅបីយើងជិះកម្មវិធីនឹងជិះមកគាត់របស់បងប្រពន្ធគ្នា ใช่ไหมเนี่ยได้คุ้มกว่าคุ้มเงินจากปีเออหรอกเออได้เงินก็สิ่งเงินไปหรอกเออได้เงินสมัครใบชมพู่นะได้ชมเสร็จแล้ว